អូអ្នកខ្លះអញ្ចឹងទៅប្រាប់តែខ្ញុំណាណែអង្គរៈសង្កាត់របស់ព្រះអង្គណាអញ្ចឹងហើយតាមខ្ញុំមកអស់លុយប៉ុណ្ណេះប៉ុណ្ណោះខ្ញុំនឹងទៅជួបតែព្រះអង្គអត់មានអង្គរៈសង្កាត់អីទេបើព្រះអង្គនៅបើទៅព្រៃវាថាទៅតែឯងអញ្ចឹងតែមកមិនទៅទៅយកអង្គរៈអីទេតែបើថានៅជួបបរិស័ទអញ្ចឹងអ្នកដើរតាមប៉ុណ្ណាគឺមានប៉ុណ្ណឹងហើយហើយនឹងគណៈកម្មការខ្លះជើងកៅក្មេងកូនតាស់ស្អីដែលគេត្រូវជួយថំយាមអីចឹងខ្លះឃើញប៉ុណ្ណាគឺប៉ុណ្ណឹងហើយអត់ចេះមានអ្នកសង្កាត់អីទេជឿស្មាទៅកុំជឿអ្នកដែលប្រកាសខ្លួននោះឥឡូវនៅប្រធានកម្មការគ្រប់ឲ្យគេមើលតិចមែនណែណែគ្រប់មកឲ្យគេមើលតិចឲ្យគេស្គាល់ថានឹងប្រធានណាបើចេញពីនឹងបានជឿទៅគ្រប់ក៏គ្រប់ឈរឲ្យគេមើលឃើញនឹងប្រធានគណៈកម្មការវត្តគ្រប់គ្រងកិច្ចការងាររួមទូទៅជំនួសអាត្មាបើអាត្មាមិននៅឯណាព្រះសិទ្ធុយនៅណាណានៅលើលហាត់ទេចេញចេញមកនេះមើលមើលព្រះអង្គធុយនៅណានឹងនឹងឈរណាឈរតែនឹងណាឈរតែនឹងណាឈរតែនឹងចឹងមានតែពីររូបនឹងទេគឺថាអាចារ្យមួយគណៈកម្មការមួយនិងប្រសងមួយនឹងឯងបើតំណឹងចេញពីលោកហើយនឹងប្រធានគណៈកម្មការថាបែបម៉េចហើយជឿគេទៅព្រោះតំណឹងនឹងគឺបញ្ជាផ្ទាល់ទៅថ្មមកហើយអត់មានកុហកអីទេនឹងហើយអញ្ចឹងបើអ្នកដតីក្រៅពីនឹងទៅប្រាប់ទៅបកោប្រកាសអីគឺថាកុំជឿគេណាកុំជឿគេព្រោះអ្នកខ្លះអត់មានបំណងល្អជាមួយអស់លោកទេជួនកាលនាំគ្នាទៅប្រមូលផ្ដុំឯណាខេតឯណាអញ្ចឹងទៅបកោប្រកាសថាព្រះអង្គទៅអញ្ចឹងទៅនាំគ្នាលក់នេះលក់នោះឲ្យអ្នកមិនដឹងចេះតែទិញរងចាំអត់ព្រះអង្គអត់ដឹងរឿងចុងក្រោយអាជ្ញាធរដែនដីមូលដ្ឋានហៅទូរស័ព្ទមកចាមកគណៈកម្មការមកប៉ូលីសអីដែលនៅក្បែរខ្លួនថាណែព្រះអង្គមកនេះឯងលើមនុស្សច្រើនណាស់រាប់ម៉ឺនរាប់សែនអត់ដេញអត់ទៅទេអត់ទេក្រងទេសូមព្រះអង្គឲ្យជួយទៅជាស្មារតីដើរលុបដានចោលតាគេអ្នកបង្កើតរឿងយើងអ្នកទៅដោះរឿងបើយើងមិនទៅដោះទេគឺខុសខុសប្រកគឺថាយើងនិយាយមិនពិតតែរឿងខ្លះអត់ដឹងទេអត់ដឹងទេតាមគ្នាតាមគ្នាឯណាឯណីទៅអត់ច្បាស់លាស់អត់មានដំណឹងអីជាក់លាក់ពីអាចារ្យគណៈកម្មការនេះគឺថាចេះតែនាំគ្នាបង្កើតចឹងទៅវានាំឲ្យយើងនឹងគិតថាព្រះអង្គចេះចុះហើយតែព្រះអង្គអត់ចង់ទេបើថាទៅទេសនាហើយណាក្រោមរួមគូប្រទេសដែរឲ្យតែព្រមថាទៅហើយខ្លាចតែមិនបានដឹងដែរ
ហើយចាំបានដឹងហើយបើទោះតែយោស័កទូនទីរៀបបលាំងនេះឲ្យទេទៀតក៏មិនដឹងទៅហ្មងបើអត់ដឹងបាទតែបើថាបានដឹងហើយបានទទួលស្គាល់ហើយក្នុងរោងគូមិនក៏ស្មាត់ទៅដែរមិនចេះប្រកាន់ខ្លួននេះទេអេព្រះអង្គទៅតែផ្ទះអ្នកមាននេះហីផ្ទះអ្នកក្រមិនទៅទេហីថាអ្នកក្រគ្នាអត់ទូរស័ព្ទឆោតតែផ្ទះអ្នកមាននោះគេសវោទូរស័ព្ទឆោតទៅចេះតែឃើញនៅផ្ទះអ្នកនេះអ្នកនោះទៅណាដល់ផ្ទះអ្នកក្រគ្នាអត់ដល់ព្រះអង្គទៅមានបានគិតឆោតអីក្នុងទីឋានដតីដតីដែលយើងមិនធ្លាប់បានឃើញធ្លាប់បានលឺនោះថាលើលោកនឹងវាមានគ្រប់តបែគ្រប់តយ៉ាងហ្នឹងជាប្រពៃណីជាទំនៀមទម្លាប់តាមនិគមចំណបត្តិមួយមួយទៅពិធីអស់ហ្នឹងអីយើងក្នុងប្រទេសខ្មែរយើងមាននៅក្នុងខេត្តសៀមរាបអីនៅសៅត្បិតថាមិនច្រើនអីក៏នៅមានសល់ចឹងដែរតែបើតែនៅនឹងស្រុកអីលិចនោះនៅសៅច្រើនអីសល់បែបហ្នឹងគឺថាមិនមែនជាថៃអីអ្នកធ្វើទេតាមពុតទៅដោយច្រើនខ្មែរប៉ុន្តែខ្មែរដែលជាប់សាច់ជាប់ឈាមបូរជាខ្មែរតាំងពីយូរណាស់មកហើយនោះសប្តាហ៍ថ្ងៃទៅគេសួរតែជនជាតិអីជនជាតិហ្នឹងក៏ថាថៃឬក៏ជនជាតិថៃប៉ុន្តែគាត់ដើមកំណើតហ្នឹងគាត់ខ្មែរនៅតំបន់ដូចតែកម្ពុជាក្រោមវិញអញ្ចឹងទៅណាកម្ពុជាក្រោមក៏មានបីនៃទំនៀមទម្លាប់អ្នកស្រុកក្នុងដែរណែខ្មែរលើហ្នឹងគាត់ថាមានទំនៀមទម្លាប់បីនៃបែបក្នុងទៅអញ្ចឹងយើងខ្មែរកដាលនេះក៏ថាមើលតែស្ដាប់តែហ្នឹងមិនមែនតែឲ្យយកជាទីពឹងទីប្រណែអីទេមែនតែទេព្រះអង្គធ្វើអញ្ចឹងឲ្យប្រម៉ូតឲ្យគេជឿលើវិធីកិច្ចអស់ហ្នឹងឬក៏យ៉ាងម៉េចថាមិនទេគឺថាគ្រាន់តែឲ្យឃើញនៅលោកនឹងមានច្រើនបែបច្រើនយ៉ាងណាស់គួរតែយើងសិក្សាស្វែងយល់មើលទៅដំណប៉ុណ្ណាមិនដំណប៉ុណ្ណាសំប៉ុណ្ណាសំប៉ុណ្ណាគឺថាចារណាដោយបញ្ញាអញ្ចឹងទៅនឹងថាលើលោកនេះគ្មានអ្វីល្អជាងអ្វីទេគ្មានអ្នកណាមានគុណប្រសើរជាងអ្នកណាអីទេគឺថារបស់ទាំងអស់គ្រាន់បើទីលដែលគេត្រូវការដោយតែជួយយ៉ាងថាទឹកត្រូវការទីលដែលគេត្រូវការទឹកប៉ុន្តែដែលគេមិនត្រូវការទឹកហ្នឹងគឺថាទឹកហ្នឹងគ្មានតម្លៃអីទេមនុស្សយកទៅលាងដៃលាងជើងហ្នឹងទៅណា
លៀងគោលៀងកបីអីចឹងទៅពេលដែលមិនត្រូវការទឹកប៉ុន្តែពេលល្អទឹកហ្នឹងក៏ថាទឹកល្អប៉ុណ្ណាហ្នឹងក៏ថាមានតម្លៃណាលុយកាក់ប្រាក់មាសមិនចឹងដែរកណាគេនៅចាយនៅវាយចឹងទៅគេថាមានតម្លៃមនុស្សត្រូវការយកមកប្រមូលទុកប្រមូលអប៉ុន្តែដល់ទៅពេលគេមិនត្រូវការនោះគេថាដឹងជាមានតម្លៃអីឥឡូវសាកលើលោកហ្នឹងគេមិនចាយលុយនាំគ្នាទៅចាយអាចគោអាចកបីណាបងនាំគ្នាទៅរើសអាចគោអាចកបីនឹងយកមកទុកសំយមន្តាវត្ថុលើលោកនេះឥតមានអ្វីក្រាន់បើជាងអ្វីទេមិនមានអ្នកណាក្រាន់បើជាងគ្នានឹងគ្នាអីទេគេថាគឺត្រូវការចាំបាច់នឹងប្រើគេឲ្យចម្លៃមានតម្លៃអញ្ចឹងអញ្ចឹងដោយតែពិធីកិច្ចផ្សេងផ្សេងដែលជាប្រពៃណីឬជាទំលៀមទម្លាប់អីហ្នឹងគេថាចាំបាច់ទេតែបើតែចាំបាច់មានតម្លៃប៉ុន្តែបើមិនចាំបាច់ទេគាត់ថាមិនមានតម្លៃអីអញ្ចឹងដែរប៉ុន្តែយើងត្រូវចេះត្រូវដឹងត្រូវស្គាល់ត្រូវយល់កុំអើបតិសេធយ៉ាងនេះវិញនោះអើថាយ៉ាងនេះយ៉ាងនោះអីចឹងគិតសិនគិតសិនពិនិត្យហេតុផលនៃចៃឲ្យច្បាស់លាស់ឲ្យមុតគុតសំមានមនុស្សមានបញ្ញាមានការចេះដឹងមនុស្សចេះដឹងគឺថាមិនថាតាមមើលឃើញទេក៏មិនគិតតាមមើលឃើញដែរប៉ុន្តែពេលដែលឃើញហើយយកទៅតែរិះពិចារណាពិចារណាហើយក៏ស្គាល់ដែរហេតុនោះអញ្ចឹងទេណូហេតុនេះយ៉ាងនេះទេណូយ៉ាងហ្នឹងទៅប្រពន្ធនឹងនិយាយចូលមកលើបញ្ហាផ្សេងផ្សេងជាពុទ្ធបរិស័ទដែរគឺថាប្រយ័ត្នប្រយែងសុខភាពខ្លួនឯងណាកុំជាចេះជាងរឹងគឺថាប្រយ័ត្នប្រយែងសុខភាពខ្លួនឯងមិនមែនទេបើថាក្តៅហើយទៅរកមកលុបជ្រកបើថាឃ្លានហើយទៅពិសាស្រេកហើយទៅផឹកឈឺហើយទៅពេទ្យឬក៏ថាទៅរកអ្នកឯណាដែលគេចេះព្យាបាលចេះជួយសង្គ្រោះនោះគឺថាទៅព្យាបាលតាមអធិស្ឋាននៃជំងឺដែលមានកុំបណ្តែតបណ្តោយកុំឆ្វេះប្រហែសព្រោះថាការបណ្តែតបណ្តោយការឆ្វេះប្រហែសហ្នឹងគឺថាសន្សំទុកសន្សំភ័យឲ្យដល់ខ្លួនឯងហើយរក្សាឲ្យបានរបៀបរៀបរយដូចជាមកកម្មវិធីអញ្ចឹងគេថាមនុស្សច្រើនកកកុញ
អញ្ចឹងហើយបើយើងឃើញតាណាច្រើនកុំសូវទៅផ្ដុំតំណងអីគិតពីកន្លែងដែលមនុស្សច្រើនហ្នឹងទៅព្រោះរលគ្នាហ្នឹងគឺថាច្រើនរឿងហើយដូចមុនហ្នឹងអញ្ចឹងអីណាបានតរលគឺថារលមកតំបងរកតផ្លូវគិតខ្លួនឯងក៏មិនរួចដកដង្ហើមខ្លួនឯងក៏មិនកើបើស្រាប់តែមានអ្នកណាផ្អើលថាសត្វពស់អីមួយឬក៏តាអ្នកណាគេគប់នេះគប់នោះមកបន្លំអីយ៉ាងម៉េចហ្នឹងគឺថារកកន្លែងរត់ខ្លួនឯងមិនឃើញទេជន់គ្នាជន់គ្នាហ្នឹងហើយអញ្ចឹងរឿងហ្នឹងមិនមែនរឿងល្អទេរឿងអត់មានអ្នកណាសាងភាពក្តៅក្រហាយអោតែនាំគ្នារត់រកភាពក្តៅក្រហាយខ្លួនឯងណែអញ្ចឹងរឿងហ្នឹងរឿងអត់ល្អទេស្មាសូមដាស់តឿនណាហ្នឹងហើយព្រោះថាបើយើងរក្សាឲ្យបានរបៀបរបបសម្ដាប់ធ្នាប់គឺថានៅឲ្យស្រួលទៅតាមជួតាមបន្ទាត់ឬក៏ទៅច្រកមកលោកឯណាឲ្យស្រួលចឹងទៅលែងអីគុំតែនឹងទៅជួបបានប្រស្រ័យនឹងគ្នាទេប៉ុន្តែដល់តែយើងរត់មកកោះកុញចឹងទៅមិនដឹងទៅជួបអ្នកណានិយាយនឹងអ្នកណាហើយតែមនុស្សច្រើនស្មើមិននៅបានយូរទេព្រោះខ្លាចកុំឲ្យវាហប់ខ្ចលទៅអ្នកមកនឹងមិនទៅជាមិនទៅស្រួលផងធ្មលរលទៅក្រែងលោកគេជន់ដៃជន់ជើងបើកើតជារឿងផ្សេងអញ្ចឹងបានតែខ្ញុំកណ្ដាលស្មាចូលចិត្តមនុស្សតិចតាំងទៅពីដើមចូលចិត្តកន្លែងតិចតាំងពីដើមហើយក៏ចូលចិត្តការដែលមានរបៀបតាំងទៅពីដើមបើតើរឿងណាមិនមានរបៀបទេគឺថាមិនជាសប្បាយអអីជាមួយទេគឺថាមិនទៅត្រូវគ្នានឹងរឿងដែលមិនមានរបៀបរៀបរយអញ្ចឹងខ្ញុំកណ្ដាលខ្ញុំជាអ្នកពេញចិត្តជាមួយនឹងភាពមានរបៀបរៀបរយអញ្ចឹងបរិស័ទទាំងឡាយដែលជ្រះថ្លាដែលចូលមករកណាគប្បីប្រកាន់នៅភាពរៀបរយបើតកណ្ណាមិនប្រកាន់នៅភាពរៀបរយទេគឺថានៅជាមួយគ្នាមិនបានយូរទេនឹងណាមានណាបរិស័ទចេះតែថាព្រះអង្គអើយកុំនៅត្រឹម2ឆ្នាំមួយឆ្នាំអីទៀតអីគឺថានៅឲ្យយូរទៅប៉ុន្តែក្នុងចិត្តអាត្មាវិញនឹកឃើញថាបន់ឲ្យតែដល់ឆាប់ទេព្រោះហេតុអីព្រោះបរិស័ទដែលចូលមកដែលច្រើនណាមិនមែនទាំងអស់ទេដែលច្រើនគឺថាខ្វះនៅរបៀបរៀបរយសម្រាប់ខ្លួនឯងលោកទាំងឡាយហើយខ្ញុំក៏ណាខ្ញុំដាស់ទៀនលោកទាំងឡាយឯតាថាទីពឹងដតីឯណាឲ្យក្រៃលែង
ជាជាងយើងជាទីពឹងនៃខ្លួនឯងនោះមិនមានទេមុននឹងស្រែកឲ្យទេវតាជួយកប់បីយើងជួយខ្លួនឯងសិនបើស្រែករកឲ្យគេសង្គ្រោះកប់បីយើងសង្គ្រោះខ្លួនឯងសិនខ្ញុំបកណាខ្ញុំដឹងហើយថាលោកទាំងឡាយជ្រះថ្លាឬក៏លោកទាំងឡាយស្រឡាញ់ពេញចិត្តប៉ុន្តែការស្រឡាញ់ពេញចិត្តរបស់យើងនោះគប្បីស្ថិតក្នុងលក្ខខណ្ឌដែលប្រកបដោយក្រមសីលធម៌ដោយភាពរៀបរយឲ្យសមតម្លៃជាមនុស្សជាតិឬក៏ថាគុណតម្លៃជាខ្មែរអញ្ចឹង9ខែហើយខ្ញុំកណើខ្ញុំឃើញថាដូចជាមិនសូវជាឃើញកែប្រែអីសោះវាថាកាន់តែមិនសូវរៀបរយទៅមិនសូវរៀបរយទៅហ្នឹងហើយដូចដកទឹកអញ្ចឹងគេប្រាប់ថាកុំមូលណាណែនាំគ្នានៅតែជាចេះមូលអញ្ចឹងដែរគេថាកំរុញណាណែនៅតែជាចេះរុញអញ្ចឹងដែរអញ្ចឹងគេថាគេថាជាចេះជាងរឹងមិនមែនជាស្ដីឲ្យអីទេព្រោះថាដាស់តឿនលោកទាំងឡាយទៅវិញទេគេថាយើងទាំងឡាយតែចង់បានសុខអញ្ចឹងត្រូវចេះបង្កើតសុខបង្កើតសុខហ្នឹងគឺថាស្គាល់សេចក្តីសុខហ្នឹងហ្នឹងហើយកុំទៅបង្កើតទុក្ខបើតាមតែលោកទាំងឡាយមិនស្ដាប់ខ្ញុំកណាខ្ញុំតាំងពីដំបូងណាបកុំតែជាប់តែជាបិរៈបច្ច័យអតិកាវត្តត្រូវការកសាងអីរយៈពេលប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំខ្ញុំកណ្ដាលខ្ញុំទៅតាំងទៅពីយូរហើយបាននៅទេអណិតដែរតែជួយមិនឈ្នះជួយមិនឈ្នះត្រង់យ៉ាងដូចម្ដេចក៏តែជួយមិនឈ្នះត្រង់ថាមិនចេះជួយខ្លួនឯងបើបានជាមកដល់ហើយរកកន្លែងសំគួរឲ្យទៅស្រួលទៅគឺថាឈ្មោះថាយើងជួយខ្លួនឯងបាត់តែដល់តែយើងទៅជុំកន្លែងដែលមនុស្សច្រើនឬក៏ក្តៅខ្លាំងអីចឹងទៅខ្វះខ្ចង់ផងក្តៅផងហប់ផងនោះបជ្រៀតគ្នាផងកើតរឿងកើតរាវខ្ចង់កោអីអញ្ចឹងទៅជន់គ្នាជន់គ្នាមានតែស្រួលអីឃើញទេមានតែល្អអីតែបើយើងត្រឹមត្រូវទៅអង្គុយស្ងៀមស្ងាត់ទៅក្រោមម្លប់ឈើឯណាឯណីទៅគឺថាជាជួជាបន្ទាត់ទៅគឺថាឆាប់បានឆាប់បានហើយមានតែសេចក្តីសុខទៀតមិនទៅជាកើតទុក្ខអីទេពោតែយើងឈឺស្រាប់ផងមានជំងឺប្រចាំកាយស្រាប់ផងហើយទៅរោមទៅថ្មល់នឹងមនុស្សច្រើននឹងមិនល្អទេ
ឺថាមិនល្អអញ្ចឹងតែបងគឺមិនល្អដល់ខ្លួនឯងហើយញ៉ាំងព្រឹត្តិការណ៍ទាំងមូលឲ្យមានភាពច្របូកច្របល់ទៀតណាស់ណាលោកទាំងឡាយសេចក្តីសុខកើតឡើងពីភាពរៀបរយរៀបរយតាំងពីការស្លៀកពាក់រៀបរយតាំងពីរបបចំណីអាហាររៀបរយតាំងពីការហូបការទទួលទានការអង្គុយការដេកការដើរនឹងទៅត្រូវតែមានភាពរៀបរយបើកណ្ណាលោកទាំងឡាយខ្វះភាពរៀបរយទេគឺថាសេចក្តីសុខមិនកើតទេឧបមាសាគិតទៅថាបើសិនជាមានអ្នកណាទៅសុំឲ្យយើងជួយប៉ុន្តែអ្នកដែលសុំឲ្យយើងជួយនោះមិនស្ដាប់យើងដែលជាអ្នកជួយតើយើងនឹងបន្តការជួយទៀតឬយ៉ាងណាអានេះបើជាខ្លួនយើងទាំងអស់គ្នាណាយ៉ាងណាធម្មជាតិលើលោកហ្នឹងក៏ដូចគ្នាដែរបើកាលណាចង់ឲ្យអ្នកណាបុគ្គលណាឬអ្នកឯណានិមួយជួយបើតបបីតែយើងនឹងស្ដាប់អ្នកដែលគេត្រូវនឹងជួយយើងហើយបើកាលណាយើងមិនស្ដាប់អ្នកដែលត្រូវជួយយើងទេគេថាគេជួយដែរតែជួយមិនបានច្រើនទេគេជួយដែរប៉ុន្តែជួយមិនបានយូរទេហ្នឹងហើយលោកទាំងឡាយហើយយើងធំធំអស់ហើយហ្នឹងហើយយើងស្គាល់ថារឿងណាល្អរឿងណាមិនល្អហើយពេលដែលក្មេងក្មេងរំខានយើងណាយើងចេះជាក្មេងថាទេកូននេះតែញ៉េតែញ៉ៃណាទៅពឹសណាចាស់ដល់ចាស់ចាស់ទៅពឹសវិញគេថាម៉េចហ៎ដល់ទៅចាស់ចាស់ទៅពឹសវិញគេថាម៉េចដល់ទៅចាស់ចាស់រញ៉េរញ៉ៃវិញគេថាម៉េចគេថាអត់របៀបក្មេងក្មេងកាលណារញ៉េរញ៉ៃគេហៅទៅពឹសប៉ុន្តែចាស់ចាស់បើកាលណារញ៉េរញ៉ៃញ៉ៃគេហៅថាអត់រោបៀនហើយដែលអត់របៀបនឹងជួយយើងបានទេអត់ទេទេអញ្ចឹងហើយយើងទៅរកកន្លែងមានរបៀបរៀបរយអង្គុយឲ្យស្ងៀមហើយខ្ញុំកាលណាអាត្មាចូលចិត្តណាស់អ្នកដែលស្ងៀមទៅដល់ជួបព្រះមកបតាហត់តាមិលិចឯកើតហ្នឹងអត់ទេព្រោះលោកទាំងឡាយចូលចិត្តតឡាញ់គោរពខ្ញុំកណ្ដាលអាត្មាហ្នឹងទៅតែត្រេកអរហើយប៉ុន្តែលោកទាំងឡាយខ្វះមួយដែលជាចំណុចប្របាកហ្នឹងគឺថាមិនស្ដាប់អ្វីដែលជាបំណងរអរបស់អ្នករៀបចំអ្វីដែលជាបំណងល្អរបស់អ្នកដែលចង់សង្គ្រោះចង់ជួយយើង
យើងមកក្នុងទីនេះមិនមែនជាសំណាក់រួមជ្រៀងតារាខនសឺតអីឯណាទេណាគឺថាមកក្នុងសំណាក់សាសនាអញ្ចឹងសំណាក់សាសនានេះគឺមិនត្រូវការការប្រក្រឹតប្រក្រែងអីឲ្យហួសព្រំដែនទេសំណាក់សាសនាគឺថាមនុស្សមួយរយមួយលានមួយតែមួយម៉ឺនយ៉ាងម៉េចគឺថាហាក់បីដូចជាមនុស្សតែម្នាក់អញ្ចឹងគឺមានភាពរៀបរយល្អស្អាតនោះគឺទៀតជាសំណាក់សាសនាទៀតផ្សំជាអ្នកធ្វើខ្លួនស្វែងរកសេចក្តីសុខពិតប្រាកដប៉ុន្តែបើយើងមកដោយខ្វះការគិតគេថាជ្រើមជ្រួលដោយកូនក្មេងតែគេទៅលេងល្បែងដែរទេគឺថាសំណាក់នេះមិនសមទេលោកណាមិនសមទេដែលត្រង់នេះខ្ញុំកណាខ្ញុំមិនបន្ទោសទេតែខ្ញុំកណាខ្ញុំចង់ដាស់តឿនក្រើនរំលឹកថាឲ្យយើងបោះបង់ចោលទង្វើបែបហ្នឹងទៅមិនចំណេញហើយនាំឲ្យអន្តរាយនាំឲ្យវិនាសទៀតថ្ងៃហ្នឹងមិនអីតែថ្ងៃក្រោយមិនប្រកាសថាមិនអីទេយើងសឹកតែស្ដាប់គ្នាបានដែរលោកទាំងឡាយមិនបាច់ស្រែកប្រាប់ខ្ញុំកណាថាព្រះអង្គអើយខ្ញុំកណាត្រូវការជួបព្រះអង្គដោយយ៉ាងនេះយ៉ាងនោះណាបាច់ទេគ្រាន់តែមកអង្គុយនឹងខ្ញុំកណាដឹងថាចង់ហើយបើមិនចង់មិនមកទេមិនអញ្ចឹងហើយបើខ្ញុំកណាខ្ញុំជួបអញ្ចឹង9ខែទៅហើយនឹងចាំបាច់ប្រាប់ធ្វើអីទៀតដឹងតែមកនឹងមានតែ2រឿងទេបើមិនឈឺវាមានទុកហ្នឹងឯងអញ្ចឹងមែនទេហើយបើឈឺហើយនៅឲ្យស្ងៀមទៅទុកឲ្យគេជួយហើយបើឈឺហើយនៅមិនស្ងៀមទៀតនោះដែរដឹងជួយរបៀបមិនទេហ្នឹងគឺថាទៅក្រែងតែព្រះអង្គរររឿងគេដឹងថាមិនរររឿងទេប្រាប់ថាបើធ្វើឲ្យស្រួលទៅនៅជាមួយគ្នាបានយូរតែប៉ុណ្ណឹងទេហើយបើមិនស្ដាប់ទេមិនយូរទៀតទេខ្ញុំកណ្ដាលខ្ញុំគិតអាណត្តិដែរចាប់អាណត្តិត្រឹមខែឧសភាឆ្នាំ2025ហើយឥឡូវខែឧសភាឆ្នាំ2024ណាដឹងគេថាមួយឆ្នាំទៀតចប់ល្មមអស់ពេលនៅជាមួយយើងហើយតែក្រៃលោ
បើមានភាពរៀបរយទៅចេះថាប្រឹងបន្តឲ្យបន្តិចទៀតអីចឹងទៅណាប៉ុន្តែវតាដូចតែសពថ្ងៃហ្នឹងទេបែបមិនទេហ្នឹងហើយចង់ជួយដែរណាទៀនចង់ជួយដែរប៉ុន្តែជួយមិនឈ្នះមិនឈ្នះមកវិញយើងមិនបាទដឹងថាកន្លែងជុំជុំនោះសម្បូរចោលប្រជ្រៀតប្រជ្រៀតបាត់ទៅមកយំរោព្រះអង្គទៀតណាអងើយអស់ហើយព្រះអង្គអាណិតទៅក៏ចំពីនេះពីនោះទៅជូនទៅវិញចឹងតែឥឡូវវាយើងនៅឆ្ងាយពីគ្នាបន្តិចបន្តិចទៅចោលណាតែលួចបានមិនចឹងនៅឲ្យដកឃ្លាគ្នាមានរបៀបរៀបរយចឹងទៅចោលណាហ៊ានមកលុកពីក្រោយតែបើយើងប្រជ្រឿនប្រជ្រួលប្រជ្រៀតគឺថាបាត់ហើយតែមិនដឹងច្រើនមិនដឹងទេឲ្យរាប់ម៉ឺនរាប់ពាន់អ្នកនរណាតែមើលការខុសត្រូវឈ្នះអត់ទេបើចោះតែយើងត្រូវការរបៀបមានហើយដូចជាកម្មវិធីម្ដងម្ដងអញ្ចឹងកន្លងមកគឺថារោតែចាប់ផ្ដើមកម្មវិធីឲ្យស្រួលមិនឃើញណាបើតែចូលមកអង្គុយស្ងៀមចូលមកអង្គុយស្ងៀមក៏អត់អីទេតែបើចូលមកគឺថារុលទៅមុខអញ្ចឹងចូលតែគេធ្វើលបងខាំងរោងអញ្ចឹងទៅបានជាប់តែមកជាឃើញណាអេគោកបីដែរគេចេះធ្វើក្រោលខាំងដល់មនុស្សពេលខ្លះចូលទៅគេធ្វើក្រោលខាំងដែរដល់តែមានរូបភាពមិនល្អទៅគេលើកទៅថាព្រះអង្គមនីហើយនាំគេប្រព្រឹត្តប្រព្រំអញ្ចឹងទៅអត់ដឹងអីសោះដឹងអីទេដោយរឿងបោចស្មៅអញ្ចឹងស្មាមិនដឹងទេជាឡើយគេបោចហ្នឹងបានខំចាក់ដីវិចិត្រអស់ទៅមិនដែលប្រាប់ឲ្យបោចស្មៅទេរឿងឡើងកាច់ដើមឈើមកឈើអញ្ចឹងទៅអត់ដឹងរឿងទេហើយបើសិនជាដឹងក៏អត់សាទរជាមួយដែរមិនរឿងត្រូវទេរឿងហ្នឹងរឿងបង្ខុសរឿងបង្ខូចណាស់ណាស់លោកទាំងឡាយទឹកមកដបគ្រប់គ្រាន់ណាស់បើត្រូវមិនសុខណាឲ្យតែចេះរបៀបប្រើប៉ុន្តែរកតែប្រាប់របៀបប្រើមិនកើតណាស់តែប្រជែងនិយាយជាមួយព្រះអង្គដែរតែព្រះអង្គមុនទៅទៅព្រមប្រាប់ហើយគាត់ចែកមុនបាត់ដល់ចែកទៅរកតែប្រាប់មិនឃើញដើរហួសទៅធ្វើម៉េចទេមកដឹងតែលោកទាំងឡាយឈឺប៉ុន្តែឈឺមកដល់ចិត្តហ្នឹងគឺថាស្មាដឹងហើយមកស្រ័យប្រាប់បច្ចៈអីទៀតទេហើយអង្គុយអង្គុយឲ្យស្ងៀមទៅ
រឿងខ្លាំងទៅថាគេបន្ទោសយើងមិនខុសទេមកពីយើងអញ្ចឹងមែនមិនខុសទេណាទៀតរឿងខ្លាំងគេបន្ទោសមកពីយើងមិនសូវមានសដាប់ធ្នាប់មែនអញ្ចឹងដូចគេថាអញ្ចឹងមែនហ្នឹងណាអណិតស្មាអណិតទេមិនតែអណិតទេបានថាហ្នឹងបើមិនអណិតទេអត់ថាទេអត់ប្រាប់ទេនៅឲ្យតែត្រូវជួត្រូវបន្តទៅទុកតែផ្លូវទៅស្មាដើរទៅគ្រប់ទៅកន្លែងហ្នឹងឯងតែកាលណាមិននៅស្ងៀមទេប្រយ័ត្នបតោនតែមិនល្អទេហើយរឿងថតរុកថតអីក៏អញ្ចឹងដែរលោកទាំងឡាយជាមួយប្រសង់ជាមួយបរិជាម្ចាស់ផែនដីក្តីជាមួយប្រសង់កបចិត្តក្តីកុំគេហៅថាកុំសែលវីនោះណាមិនល្អមើលទេមិនល្អមើលទេរឿងហ្នឹងនោះមិនល្អមើលទេយើងថតយើងថតឲ្យស្រួលតែណែនណៃហើយតែកាលណាយើងថតពីមុខផងពីក្រោយផងវាទៅជាហាក់បីដូចជាតាបុគ្គលដែលយើងថតហ្នឹងវាតារាឬក៏ស្អីអញ្ចឹងទៅណាណែនណៃមិនត្រូវរឿងទេអាហ្នឹងអានឹងវាប៉ះពាល់ដល់អភិសមាចាររបស់ប្រសង់ដែររបស់ប្រសង់ដែរមួយទៀតបញ្ហាលុកសៀបអីជាដើមខ្ញុំកណាស្មាមិនកណាញ់ខ្លួនអីទេប៉ុន្តែខ្ញុំកណាស្មាពេលនេះម៉ោងនេះជាបព្វជិតអញ្ចឹងហើយយើងទាំងឡាយជាស្ត្រីកប់បីកុំស្រឡាញ់ពេករហូតដល់ចាប់ទាញអីនោះព្រោះលោកអត់មានខោទេលោកក្រងជីវរស្លៀកស្បង់ប្រដាប់វត្តជប៉ុនតង្កេះតែគេទាញមិនស្រួលគឺទៅហើយអាហ្នឹងគឺរឿងមិនស្រួលទេខ្ញុំកណាស្មាគិតថានឹងប៉ះខ្ញុំកណាស្មាទេណាបើតែប៉ះអង្គផ្សេងមិនដឹងជារបូតប្រមាណសាទៅហើយទេនឹងគេទាញហ្នឹងនោះមែនរឿងចាប់ជើងអញ្ចឹងដែរតែកាលណាខ្ញុំកណាស្មានិមន្តទៅគឺថានាំគ្នាចាប់យកដៃឆ្វាក់ទាញជើងណាយើងតែចង់ទៀតប៉ុន្តែយើងអត់បានជួននាំត្រឹមត្រូវគឺថាលុកដៃទាញយកទៅមកហើយខ្ញុំកណានិមន្តដៃជឿផងលឿនសិនគេរត់តាមពីក្រោយនោះអញ្ចឹងបើទាញនេះណា
បើខុសពីខ្ញុំកណាស្មាំមិនដឹងជាដួលប្រមាណដងទេតែដោយសារខ្ញុំកណាស្មាទៅក៏ប្រយ័ត្នប្រយែងទៅមិនទៅជាមានមិនធ្លាប់ដួលនិយាយចឹងទៅមិនធ្លាប់ដួលតែគេទាញហ្នឹងទេជួងកាលនៅក្នុងឡានអញ្ចឹងទៅអាណិតឲ្យតែកង់ឡានបើកកញ្ចក់ឲ្យជួបទៅបានតែទាញបានតែជួបលុកដៃទាញតែមកបានតែទាញឡានវាបើកទៅមុខហើយយើងទាញទៅក្រោយមកវិញដាច់ខ្លួនជាពីរមានណាចូលអ្នកទាញច្រើនជាងហ៎ហើយឡានទៅមុខមានមើលក្រោយអីមានណាមិនចំណងទេមិនស្រួលទេហើយរឿងមិនស្រួលអញ្ចឹងហើយតែខ្ញុំកណ្ដាស្មាមិនចង់នៅយូរនោះណាវាតែចេះតែចង់ឲ្យឆាប់ទៅឆាប់បានថយខ្លួនតែសម្រាប់រូបផុតសន្យាផងផុតកតាបកិច្ចផងប៉ុន្តែបើសិនជាយើងត្រឡប់មកកែប្រែឲ្យមានភាពរបៀបរៀបរយនេះគឺថាយើងទាំងឡាយជួបបានយូរទៀតអាចជួបបានយូរទៀតហ្នឹងហើយទាំងអស់គ្នាផ្ដើមចេញពីយើងម្នាក់ម្នាក់បើកាលណាយើងម្នាក់ម្នាក់នាំអ្នកធ្វើបែបណាហើយគឺថាបែបនឹងតគ្នាហើយអស់រឿងល្អហើយអស់រឿងល្អហើយឥឡូវថ្មសួរឲ្យត្រង់ម្ចាស់រឿងដែលថ្មលើកមកខាងដើមមិញយើងបិទភ្នែកសាកមើលរូបភាពនឹងវិញមើលល្អមើលដែរអត់ហ៎ចាំមិនក៏នាំនេះខំធ្វើបើមិនហើយរឿងហ្នឹងខ្ញុំកណាស្មាប្រឌិតមកនិយាយឬក៏ស្បឃើញចឹងមែនមិនក៏យើងចូលចិត្តធ្វើតាមគេដែរឥឡូវសន្យាទាំងអស់គ្នាទៅណាឥឡូវស្មាសន្យាមួយញោមទាំងអស់គ្នាវិញដែរតែបើមានរបៀបរៀបរយល្អទៅនៅយូរបន្តិចទៅតែបើថាដូចតែរដំហ្នឹងទេគឺថានៅសល់តែមួយឆ្នាំទៀតទេដែរហើយព្រោះខ្ញុំកណាស្មារអត់មានបានចំពឹងអីពីធៀបសប្តាហ៍ថ្ងៃហ្នឹងទេអេព្រះអង្គល្បីអញ្ចឹងទៅសំមានសំប្រាក់អីអត់ទេអត់មានទេឡានជីនោះតែឡានគេទេណាមានមួយណាផុសព្រះអង្គទេទទួលមើលទៅម្ចាស់គេអ្នកទិញឈ្មោះក៏ឈ្មោះម្ចាស់គេគេប្រគេនព្រះអង្គនៅព្រះអង្គអត់យកទេសុំតែមកជីសិនទេថ្ងៃណាព្រះអង្គលែងជីព្រះអង្គឲ្យម្ចាស់គេវិញទៅស្មាត់ទៅតែមកខ្លួនទេ
អត់តមានសម្បត្តិទ្រព្យអីមកកាត់ខ្លាំងណាណែណែឡានហ្នឹងឈ្មោះព្រះអង្គទិញប្រគេនព្រះអង្គចង់យកទៅណាទៅយកទៅអត់អញ្ចឹងទេណាគឺថាឡានរបស់ម្ចាស់គេជីកប៉គេទេគេអត់ទៅយកយកនឹកឃើញថាមកជីកតែមួយឆ្នាំទៀតហ្នឹងហើយបើទៅឧទាហរណ៍ថាទៅនេះទៅនោះអញ្ចឹងទៅទៅអូសឡានទៅមិនរួចដើរតែមកខ្លួនហ្នឹងអញ្ចឹងហើយឲ្យម្ចាស់គេវិញទៅហើយមិនហ៊ានយកឯងព្រះអង្គអញ្ចឹងកាត់ឈ្មោះយកមកដាក់វត្តមកសម្រាប់បាច់វត្តឈ្មោះគ្នាទៀតវត្តឡានទៅល្អទៅថ្លៃថ្ងៃក្រោយអស់ពីព្រះអង្គទៅគេថាអានេះគេព្រះអង្គអញក៏ធ្លាប់បង្ហើព្រះអង្គដែរអញក៏ធ្លាប់នៅក្បែរព្រះអង្គដែរវើវត្តឈ្មោះគ្នាចែកគេហ្នឹងទៀតអត់សុខចិត្តអត់ទាំងមកបច្ច័យកសាងចៃកសាងដោយអស់អស់លោកអញ្ចឹងលោកគាត់ចាត់ចែងកសាងខ្លួនគាត់ទៅស្មាចាំទៅទទួលសម្ពោធឆ្លងអញ្ចឹងទៅត្រេកអរអនុមោទនាតែការចាត់ចែងចាយវាយកសាងគឺថានៅលើម្ចាស់សទ្ធាទេយ៉ាងនេះអត់បានកេងកັບប្រវាញ់លុយកាក់វិប្រាក់ការកសាងនឹងតែទៅចេះទៅចុះទិញដីលោទុកអីអត់មានទេដឹងណាហេអញ្ចឹងបច្ច័យ4ព្រះអង្គយកទៅណាបច្ច័យ4បើនិយាយត្រួតស្ដាប់កុំនិយាយភាសាព្រោះនិយាយភាសាមិនទៅព្រោះថាលុយនេះគេប្រគេនសម្រាប់ផ្ទាល់ខ្លួននឹងយកទៅណាធ្វើសាលារៀនធ្វើផ្លូវជួយមន្ទីរពេទ្យជួយសាលាឃុំជួយសាលាស្រុកវងបនតាមភូមិណាណីដែលមើលថាចាំបាច់ខ្លាំងអត់ខ្លាំងចាំបាច់ខ្លាំងហ្នឹងក៏ឲ្យគេធ្វើទៅអត់មានសំទុកអីទេព្រោះនឹកឃើញថាលោកទាំងឡាយយកមកប្រគេនហ្នឹងមិនមែនយកមកឲ្យព្រះសទ្ធិទេលោកទាំងឡាយយកមកហ្នឹងគឺថាយកមកប្រគេននឹកឃើញព្រោះអីទេចិត្តលោកទាំងឡាយនឹកឃើញថាព្រោះធ្វើបុណ្យមិនអញ្ចឹងដល់តែនឹកឃើញថាធ្វើបុណ្យនឹងព្រះអង្គយកទៅចាយមិនកើតទេមានតែយកទៅធ្វើបុណ្យហ្នឹងឯងឥឡូវអាត្មាចាយអីមួយថ្ងៃមួយថ្ងៃនៅទៅលើឡាននោះចុះទៅពីឡានមកជួបមនុស្សចុះពីមនុស្សឡើងឡានទៅទៀតណាចុះពីឡានទៅតែបើទៅក្រៅប្រទេសជិះយន្តហោះទៅជួបមនុស្សលើយន្តហោះហ្នឹងទៀតណាចុះពីពលានទៅជួបពលានមនុស្សនោះទៀតណាឥឡូវទៅចាយអីមើលអត់មានទេក៏មិនបានយកទៅហឺហាយណាណីអីអត់មានទេលោកម្ចាស់ថ្លៃឲ្យតាមមើលចោះបណ្ឌិតមើលចោះទៅស្រួលមើលចោះវិញលោកតាព្រះអង្គទីនេះធ្វើនោះអីសំធ្វើមានអីក៏អត់ទេអត់មានទេ
អញ្ចឹងសួរមកវិញថាអញ្ចឹងខ្ញុំកណាជាប់ជាមួយនឹងភាពល្បីល្បាញក៏ត្រឹកក៏ត្រែងហ្នឹងហើយតែអត់ទេមិនជាចង់បានអីទេប៉ុន្តែធ្វើម៉េចបើចឹងទៅហើយប៉ុន្តែអញ្ចឹងក៏ចឹងទៅចង់អ្វីដែលអាត្មាចង់បាននឹងសង្ឃឹមពីពុទ្ធបរិស័ទទាំងអស់មិនមែនពុទ្ធបរិស័ទទាំងអស់មកគោរពប្រណិប័តស្មាហើយយកលុយមកឲ្យស្មាកសាងនេះនោះថាជាសក្តីរំពឹងរបស់ស្មាគឺមិនមែនទេសក្តីរំពឹងរបស់ស្មាពីពុទ្ធបរិស័ទគ្រាន់តែចង់ឲ្យពុទ្ធបរិស័ទទាំងឡាយប្រកបដោយសទ្ធាបញ្ញាមានសទ្ធាហើយមាននៅបញ្ញាផងនឹងប្រកបដោយការរក្សាឲ្យបាននៅអនាម័យនៅទំនៀមទម្លាប់ល្អនៅប្រពៃណីល្អនៅសុជីវធម៌ល្អដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដល់លោកទាំងឡាយផងដល់ញាតិទាំងឡាយរបស់លោកផងអស់កាលជាងវែងតទៅខាងមុខទៀតនោះអញ្ចឹងបើលោកទាំងឡាយចង់បាននៅសេចក្តីសុខដោយប្រយោជន៍ទាំងឡាយណាសូមឲ្យលោកទាំងឡាយប្រកាន់ភ្ជាប់តែនឹងអំពើល្អសុជីវធម៌ចរិយាធម៌ប្រណិប័តឲ្យគ្រប់បើនៅប្រពៃណីទំនៀមទម្លាប់ជំនឿបែបសាសនាយើងឲ្យបានភ្ជាប់ខ្លួនល្អទៅលោកទាំងឡាយនឹងបានសុខប្រទះជាមួយនឹងសេចក្តីសុខហើយលោកទាំងឡាយដែលឆ្ងល់ថាហេតុអីព្រះអង្គនៅតែនៅរស់បានដល់ថ្ងៃហ្នឹងដែលរវល់ប៉ុណ្ណឹងអត់សឹងអត់ឆាន់នៅតែរស់បានអត់ឈឺអត់គុណអត់ល្ងាយនឹងឆ្ងល់មកពីទម្លាប់នៃការប្រណិប័តរបស់ស្មាពីដើមមកបែបណាស្មាមិនធ្លាប់ចោលមិនក៏វែងចោលនៅតែប្រកាន់ភ្ជាប់លើផ្លូវល្អលើមេគាល្អអញ្ចឹងមិនរំជើបរំជួលដោយពួកតណាមិនទៅខ្វល់ខ្វាយអំពីការសរសើរនឹងនិន្ទាក៏មិនមានចេតនាណាមិនល្អទៅលើបរិស័ទដែលមកប្រកាន់ថាអ្នកនេះអ្នកនោះអីទេគឺថាស្រឡាញ់ដោយមេត្តាហ្នឹងគឺថាស្មើភាពគ្នាដល់អញ្ចឹងហើយខ្ញុំកណ្ដាលស្មាមិនទៅមានភ័យទេប៉ុន្តែអ្នកមានភ័យគឺលោកទាំងឡាយទៅវិញទេដែលមិនស្ដាប់ព្រះអង្គនោះសពថ្ងៃមានពីមានបរិស័ទពីរពួកមកពួកជ្រះថ្លាហើយគិតថាព្រះអង្គជួយខ្ញុំកណ្ដាលបានច្រើនដល់មកពួកទៀតជ្រះថ្លាដែរតែត្រឡប់មកសួរថា
ម៉េចក៏ព្រះអង្គជួយគេគ្រប់គ្នាបានម្លេចមិនជួយខ្ញុំកណាយបានផងសំណួរមានតែមួយទេដែលស្មាសួរទៅវិញថាតើរាល់ការដែលញោមទាំងឡាយមកឲ្យស្មាជួយនេះញោមទាំងឡាយធ្លាប់ស្ដាប់ហើយធ្វើតាមអាត្មាបានប្រមាណប្រការហើយដល់ទៅសួរទៅអង្គហើយដល់ធ្វើតាមផងជួយរបៀបម៉េចញោមជាប់ចំណងជើងស្មាតានេះចំណងហ្នឹងគេស្រាយអញ្ចេះញោមស្រាយទៅរួចអាសុខអាអត់ស្រាយពុតទៅទៀងដល់ទៅទៀងទៅតបៅជើងអាលាត់ជើងស្រាយតែព្រះអង្គមិនក៏មិនជួយទៅជួយហើយជួយឲ្យប្រាប់ឲ្យស្រាយហ្នឹងតែយើងមិនស្រាយយ៉ាងណាមិញរឿងលើលោកនឹងរឿងសពថ្ងៃនឹងអញ្ចឹងដែរហ្នឹងណាព្រះអង្គប្រាប់ថាឲ្យរសារទៅរបៀបរៀបរយទៅគឺថាសពហើយអញ្ចឹងព្រះអង្គលៃលោកតាមហ្នឹងចុះទៅជួបតែដល់ទៅពេលអត់តែទៅហើយកើតវឹកវរចលាចលបលិសទាហានតែហ្នឹងណាបបាក់ទាំងបលិសបបាក់ទាំង PM បបាក់ទាំងទាហានពជាកាភានឹងគ្នានឹងវល់មុខព្រោះតែយើងអត់ស្ដាប់នឹងហើយមែនតែនអាណិតឡានដែលគេឲ្យជីហ្នឹងណាឡានណាទៅឲ្យស្មាជីហើយមិនទៅបានល្អយូរទេយកប្រសពដែលគាត់ចង់ជួបហ្នឹងគាត់អត់នៅឲ្យស្ងៀមនោះគាត់ទៅផ្ទះទៅចាក់ឡានខ្លះគាត់ទៅផ្ទះមុខក្រោយខ្លះវាឡាននឹងគេខ្លះក៏ពិតផងគេនឹងទៅពិបាកធ្វើពិបាកអីនឹងទៀតគឺថាមានសពមានគ្រប់ហ្នឹងហើយហ្នឹងមានសពមានគ្រប់ដល់អញ្ចឹងទៅចាប់តែមានដំណឹងណែព្រះអង្គមើលខ្ញុំកណាឃើញអ្នកនោះគេជេរព្រះអង្គអ្នកនេះគេជេរព្រះអង្គមកសួរថាគេជេររឿងអីតើថាជេរអញ្ចឹងជេរអញ្ចឹងមកគិតទៅព្រះអង្គអត់ខឹងទេខឹងអីបើគេជេរត្រូវពេលខ្លះបើបរិស័ទនៅជុំវិញអាត្មាអញ្ចឹងមែនហ្នឹងឥឡូវអាសាយើងមកអង្គុយស្ងៀមឲ្យស្ងាត់ឲ្យត្រង់ដូចបទដែលគេរៀបចំមើលទីជាយើងចេញនេះមែនទេមែនទីបទយើងមិនកើតទេឥឡូវសាកមកកោះក៏ប៉ុណ្្នឹងមិនទាន់ជាអៀតទេណាអង្គុយដកឃ្លាមកកន្លះម៉ែត្រមួយកន្លះម៉ែត្រមួយធ្វើមកជួបទឲ្យត្រង់តាត្រង់ប្រមាណជួក៏ត្រង់ឲ្យក៏ត្រង់ភ្លឹងអញ្ចឹងហើយដល់ដល់ព្រះអង្គមុនទៅដល់នៅឲ្យស្ងៀមទៅមានឯងដាក់តែមុខហ្នឹងទៅមិនបាច់រុលមិនបាច់លើកចុះលើកឡើងគេបន្ទោសយើងបានអត់គេលែងរករឿងយើងកើតតែព្រោះយើងអត់ខុសដល់យើងរងៃរុលមុខរុលក្រោយប្រកួតប្រជែងបណ្ណាំងគ្នាទាំងគ្នាឯងហ្នឹងនេះបើគេចែកមាសចែកប្រាក់ទៅបាច់ចម្រើនមិនជាប់គេហ្នឹងហើយតែគាត់ទៅជួបហ្នឹងនៅវត្តស្ងៀមទៅវាតែបានជួបទាំងអស់គ្នាហ្នឹងដែរអញ្ចឹងអាត្មាសង្ឃឹមណាលោកដែរសង្ឃឹមថាណែការដាស់ទឿនលើកនឹងក៏
បានផលអីចឹងហ្នឹងហើយថ្ងៃក្រោយមកចោះវត្តចន្ទបញ្ចុតនារាមមិនហាមគាត់អីទៀតទេប៉ុន្តែបើមកហើយណែរៀបចំព្រះអង្គមិនទាន់នៅអីទៅជ្រកមលុកសិនទៅជឿអាត្មាទៅព្រោះគេមិនមែនកុហកទេណាអាចារ្យគណៈកម្មការវត្តនេះគឺជាមនុស្សគួរទុកចិត្តបំផុតហើយកុំជឿអ្នកដតីឯណាដែលមិនមែនជាអាចារ្យគណៈកម្មការនោះបើគេប្រកាសថាខ្ញុំគណៈអាត្មាមិននៅហើយគឺជឿគេទៅអត់ខុសទេអត់នៅមែនហើយបើគេប្រកាសថាព្រះអង្គនឹងត្រឡប់មកឯនេះឯនោះគឺថាជឿគេទៅព្រោះសំណឹងទាំងអស់គឺថាជាក់លាក់អញ្ចឹងតែបើគេប្រកាសថាមិននៅហើយនៅតែនោះមានមកទេគឺថាអត់ជួបហើយហើយបើមិនមកក៏មកចឹងទៅជ្រកមលុបជ្រកអីសិនទៅក្រែងលោតយូរតិចទៅព្រះអង្គមុនមកដល់អីទៅយើងមិនទៅក្តៅហើយតែនាំគ្នាអង្គុយហាក្តៅយកលេះមួយម៉ាត់តែអង្គុយឲ្យព្រះអង្គអាណិតអាណិតនោះព្រះអង្គនៅប៉ៃលិនណាអានេះយើងនឹងខូចអញ្ចឹងដែរណាអត់ទេខ្ញុំមិនចូលមកលុកទេខ្ញុំអង្គុយហាស្មៅហ្នឹងណាឲ្យព្រះអង្គអាណិតខាប់ចេញមកអាព្រះអង្គនៅប៉ៃលិននេះនោះមកមិនដល់លើយប់មិញឯនៅពោធិ៍សត្វឯនោះម៉ោង8ស្ទើរបានចេញទៅសួនអ្នកថតហ្នឹងទៀតចាំមែនទេអ្នកថតនោះមិនមែនស្មោះជួលមកទេគេចេះតែតាមថតអីស្មោះក៏មិនបានដឹងរឿងដែរតែយប់មិញឃើញមុខម៉ោង7 8នៅជាមួយគ្នាឯនោះឡើយទៅហើយអ្នកវត្តចេះថាព្រះអង្គនៅវត្តទេនៅវត្តទេអង្កលចេញហ្នឹងមិនអត់ជឿគេអ្នកប្រកាសថាព្រះអង្គអត់នៅអញ្ចឹងបើជឿព្រះអង្គក៏ជឿគណៈកម្មការដែលគេប្រកាសមេក្រូនោះគឺអ្នកសំណឹងប្រកាសពជាហើយកុំជឿអ្នកលក់អ្នកលក់គេចង់លក់ដាច់គេចេះប្រាប់ថាព្រះអង្គនៅទៅយើងចេះតែញគេទៅដល់ទិញច្រើនច្រើនទៅអត់ឃើញព្រះអង្គមកខឹងព្រះអង្គទៀតណាខំទិញអស់មកកណោព្រះអង្គមិនមកចឹងមកគេប្រាប់ថាព្រះអង្គមិននៅហើយមិនក៏ខំទិញណែហេអ្នកលក់ប្រាប់ខ្ញុំច្បាស់ហ្នឹងណាគេចាំបើអាចារ្យគណៈកម្មការគេប្រាប់មិនក៏មិនច្បាស់ដោយអ្នកលក់នឹងប្រាប់ផងបើអញ្ចឹងគេតាំងអ្នកលក់នឹងកើតគណៈកម្មការវត្តណាគេលែងតែងតាំងគណៈកម្មការត្រឹមត្រូវណាយើងនៅឆោតអញ្ចឹងដែរអូអ្នកខ្លះអញ្ចឹងទៅប្រាប់តែខ្ញុំណែអង្គរៈសម្ងាត់របស់ព្រះអង្គណាអញ្ចឹងហើយតាមខ្ញុំមកអស់លុយប៉ុណ្ណេះប៉ុណ្ណោះខ្ញុំនឹងទៅជួបតែព្រះអង្គអត់មានអង្គរៈសម្ងាត់អីទេបើព្រះអង្គនៅបើទៅព្រៃគឺថាទៅតែឯងអញ្ចឹងតែមកមិនទៅទៅយកអង្គរៈអីទេតែបើថានៅជួបបរិស័ទអញ្ចឹងអ្នកដើរតាមប៉ុណ្ណាគឺមានប៉ុណ្ណោះហើយហើយនឹងគណៈកម្មការខ្លះជួងកាលក្មេងកូនតាស់ស្អីដែលគេត្រូវជួយធំយាមអីអញ្ចឹងខ្លះឃើញប៉ុណ្ណាគឺប៉ុណ្ណោះហើយអត់ចេះមានអ្នកសម្ងាត់អីទេជឿស្មាទៅកុំជឿអ្នកដែលប្រកាសខ្លួននោះឥឡូវនៅប្រធានគណៈកម្មការគ្រប់ឲ្យគេមើលតិចមែនណែណែគ្រប់មកឲ្យគេមើលតិចឲ្យគេស្គាល់ថានឹងប្រធានបើចេញពីនឹងអត់ជឿទៅគ្រប់ក៏គ្រប់ចូលឲ្យគេមើលឃើញ
នឹងប្រធានគណៈកម្មការវត្តគ្រប់គ្រងកិច្ចការងាររួមទូទៅជំនួសអាត្មាបើអាត្មាមិននៅឯណាព្រះសទ្ធុយនៅណាណានៅលើលហាត់ទេចេញចេញមិននេះមើលមើលព្រះអង្គធុយនៅណាណងណងឈរណឈរតែណងណាឈរតែណងណាឈរតែណងទៅមានតែពីររូបនឹងទេគឺថាអាចារ្យមួយគណៈកម្មការមួយនិងប្រសង់មួយនឹងឯងបើតំណងចេញពីលោកហើយនឹងប្រធានគណៈកម្មការថាបែបមិនហើយជឿគេទៅព្រោះតំណងនឹងគឺបញ្ជាផ្ទាល់ទៅស្មារមកហើយអត់មានកុហកអីទេណងណាអញ្ចឹងបើអ្នកដតីក្រៅពីនឹងទៅប្រាប់ទៅបកោប្រកាសអីគឺថាកុំជឿគេណាកុំជឿគេព្រោះអ្នកខ្លះអត់មានបំណងល្អជាមួយអស់លោកទេជួនកាលនាំគ្នាទៅប្រមូលផ្ដុំអីណាខេតអីណាអញ្ចឹងទៅបកោប្រកាសថាព្រះអង្គទៅយើងទៅនាំគ្នាលក់នេះលក់នោះឲ្យអ្នកមិនដឹងចេះតែចេញរងចាំអត់ព្រះអង្គអត់ដឹងរឿងចុងក្រោយអាញាធរដែនដីមូលដ្ឋានហៅទូរស័ព្ទមកចាមកគណៈកម្មការមកប៉ូលីសអីដែលនៅក្បែរខ្លួនថាណែព្រះអង្គមកនេះម្លឹងមនុស្សច្រើនណាស់រាប់ម៉ឺនរាប់សែនណាស់អត់ដេញអត់ទៅទេអត់ទេព្រមទេសូមព្រះអង្គឲ្យជួយទៅយកស្មារងឲ្យដើរលុកដានចោលតាគេអ្នកបង្កើតរឿងយើងអ្នកទៅដោះរឿងបើយើងមិនទៅដោះទេគឺខុសខុសព្រោះគេថាយើងនិយាយមិនពិតតែរឿងខ្លះអត់ដឹងទេអត់ដឹងទេតាមគ្នាតាមគ្នាឯណាឯណីទៅអត់ច្បាស់លាស់អត់មានដំណឹងអីជាក់លាក់ពីអាចារ្យគណៈកម្មការនេះគឺថាចេះតែនាំគ្នាបង្កើតចឹងទៅវានាំឲ្យយើងនឹងគិតថាព្រះអង្គចេះអញ្ចឹងហើយតែព្រះអង្គអត់អញ្ចឹងទេបើថាទៅទេសនាហើយណាក្រោមរួមគូប្រទេសដែរឲ្យតែព្រមថាទៅហើយខ្លាចតែមិនបានដឹងដែរឲ្យតែមិនបានដឹងហើយបើទោះតែយោស័កទូនទីរៀបបលាំងនេះឲ្យទេសទៀតក៏មិនដឹងទៅហ្មងបើអត់ដឹងបាទតែបើថាបានដឹងហើយបានទទួលស្គាល់ហើយក្នុងរោងគូមិនក៏ស្មាត់ទៅដែរមិនចេះប្រកាន់ខ្លួននេះទេហេព្រះអង្គទៅតែផ្ទះអ្នកមាននេះហេផ្ទះអ្នកក្រមិនទៅទេហេថាអ្នកក្រគ្នាអត់ទូរស័ព្ទឆោតតែផ្ទះអ្នកមាននោះគេសវោទូរស័ព្ទឆោតទៅចេះតែឃើញនៅផ្ទះអ្នកនេះអ្នកនោះទៅណាដល់ផ្ទះអ្នកក្រគ្នាអត់ដល់ព្រះអង្គទៅមានបានគិតឆោតអីតែអញ្ចឹងតែគេអត់ដឹងអត់ទៅឃើញអាត្មាមិនចេះមានចេះក្រអីទេព្រោះមានតែប៉ុណ្ណឹងក្រតែប៉ុណ្ណឹងអត់មានអីដែលចំណេញដែលខាតដល់អាត្មាទេអត់ចេះតែខាតពេលវេលាចំណេញពេលវេលាអីអត់មានទេ
តែចំណាយពេលដែលសល់ហ្នឹងវាថាក្រៅទៅពីសម្រាប់តិចតួចគឺថាបំរើឲ្យពជាពុទ្ធបរិស័ទដែលចង់ជួបចង់ឃើញហ្នឹងហើយអ្នកឃើញអាត្មានៅពេលវែងទៀតទេអញ្ចឹងហើយអស់លោកណាចង់ជួបចង់ឃើញកុំពេញបំណងទៅបាត់ចេះឃើញទ្រាំបាត់ចេះនៅណាអីទីបើថាទេព្រះអង្គចង់បានតផលប្រយោជន៍ចតសោកនេះសោកនោះបានបានហ្នឹងគឺថាមិនចង់ទេឥឡូវសួរម្ចាស់សទ្ធាដែលកសាងរហ័តចិត្តនេះមើលអស់ទាំងបច្ចនុបផងទាំងរហ័តផងអស់ច្រើនម៉ឺនដុល្លារណាព្រះអង្គទៅផ្ទះនោះបានប្រមាណដងហើយសួរមើលដូចមិនជាន់បានម្ដងឡើយទេហ្នឹងហើយតែពេលវេលានឹងគឺអត់មានបែងចែកឲ្យអ្នកមានអ្នកក្រឯណាទេគឺថាឲ្យតែបរិស័ទចង់ជួបគឺមានពេលគឺតែជួបហើយគ្រាន់តែថាសូមឲ្យបរិស័ទតាំងនៅដោយសទ្ធានិងបញ្ញាស្មារតីឲ្យមានរបៀបរៀបរយសម្រាប់ធ្នាប់ឥឡូវសង្ឃឹមថាកណ្ដាប់ធ្នាប់ចាប់ផ្ដើមពីថ្ងៃនឹងទាំងអស់ហើយណានឹងហើយបើថាមកទៅគេប្រាប់ថាព្រះអង្គអត់នៅទេយើងបើថាចាំចាំក៏ចាំទៅតែយើងជ្រកមកលុបទៅនៅចាំដល់ថាមករៀបមកដល់គឺមុនមកដល់30គីឡូគឺថាគេតាក់ទងគ្នារវាងអាចារ្យគណៈកម្មការនឹងចកងឡានហើយគឺថាព្រះអង្គមកដល់នេះហើយអញ្ចឹងមកព្រះអង្គមកដល់ហើយគឺគណៈកម្មការគេប្រកាសមេក្រូវើងយើងចូលជួរតែម្ដងទៅនឹងទៅក្តៅទៅនួយហត់យើងដើរទៅលេងឯនេះឯនោះទៅទៅផ្សារទៅអីឯណាមើលនេះមើលនោះអញ្ចឹងទៅណាមើលរហ័តចិត្តមើលអីអញ្ចឹងទៅថតរូបថតអីអញ្ចឹងទៅចាំដល់គេថាព្រះអង្គមកហើយចូលតាមបន្ទាត់តាមកន្លែងអញ្ចឹងទៅហើយដូចជាឥឡូវហ្នឹងអញ្ចឹងបើសិនជាឥឡូវហ្នឹងអត់មានបន្ទាត់មានជួរទេខ្ញុំក៏ណាមិនដឹងដើរផ្លូវណាទុកផ្លូវណាដែរហ្នឹងហើយអត់ដឹងជួបខាងណាមុនខាងណាក្រោយទេតែបើយើងទៅមកជួរណាមកជួរដើមកនិនហ្នឹងដាក់ពីជួរអញ្ចឹងទៅរហូតដល់ចុងដីអញ្ចឹងទៅពីស្ទៀនដល់ចុងដីអញ្ចឹងទៅអាហ្នឹងបើតែចេញទៅជួបម្ដងមកខាងហ្មងរួលណែនណៃអញ្ចឹងសម្រាប់ធ្នាប់ណែនណៃយើងសង្ឃឹមតែចាប់ផ្ដើមមានតាំងពីថ្ងៃហ្នឹងអញ្ចឹងទៅណាលោកណាហើយមិនរអរឿងមិនស្ដីបន្ទោសមិនអីទេតែចុកដូចតែកូនដូចតែចៅអញ្ចឹងទៅពង្រៀនប្រាប់ស្រឡាញ់ហើយបានប្រាប់អាណិតហើយបានពង្រៀនបើតែអត់ស្រឡាញ់អត់អាណិតអីទេវាថាអត់ប្រាប់អត់បង្រៀនអីទេអូចាប់ចេញពីសំបុកហើយនឹងងាយនឹងងាយចេញចោលតែស្ងាត់ទៅណាលោកណានឹងងាយយើងចេញទៅស្ងាត់ស្ងាត់ទៅដើរជើងដែរមិនដើរមាត់អីណាហ្នឹងហើយអញ្ចឹងក្រោកទៅស្ងាត់ទៅហ្នឹងហើយមាត់គេຕົកនិយាយជើងគេຕົកដើរតែយើងដើរផងមាត់ផងមិនដឹង
មួយណាធ្វើការមួយណាទេចឹងមានតែប៉ុណ្្នឹងទៅចោះឲ្យម្ចាស់សាធាឡើងគេចៃទាននៅវត្តសង្ឃហើយចាលោកណែយ៉ាងកញ្ញាហើយទៅសំតែបើកចំពោះរហ័តចិត្តញោមអើយក្រំតែកូនញោមតែ4នាក់ហ្នឹងញោមដឹងថាអ្នកណាវាខុសប្រមាណត្រូវប្រមាណតម្រំតែប្រសង្ឃបងកូនប្រមាណហ្មងទៅມັນមានប្តីມັນមានប្រពន្ធអីទេតែកូនចេះតែកើតរត់តែឆ្នាំអញ្ចឹងទៅណាប្រមាណព្រះអង្គដែរខេត្តពោធិ៍សាត់សរុប 72,000 អង្គកូនព្រះមេគុណហើយបច្ចុប្បន្នក៏នៅក្មេងតែកូន 2,000 អង្គដែរហើយយើងគិតមើលយ៉ាងម៉េចវិញហើយជួនកាលអ្នកខូចនឹងតែនៅឯណាចង់កាត់មាត់ញោកឯណាហើយមិនស្រួលទៅមិនទាំងស្គាល់មុខកូនខ្លួនឯងអស់មិនមិនស្រួលទេអត់ដំណងហ្នឹងកណាណាកូនកូនវាច្រើនពេកណាតែកូនច្រើនពេកទៅអត់ស្គាល់មុខកូនខ្លួនឯងអស់ដល់តែឃើញដែរជួងកាលលោកឃើញតែអ្នកនឹងមិនត្រូវដែរតែមិនដឹងនៅឯណាហៅអប់រំកើតនេះអញ្ចឹងអញ្ចឹងបានតែត្រង់ចំណុចកន្លែងនេះគឺថាតតតែកលេសទៅលើការបួសវិញការបួសក្នុងទីនេះតតតាពីដើមយើងក៏ខ្វះប្រសង់សັດប្រសង់ក្រោយចាកសម័យខ្មែរក៏ហមមកគឺថាអត់សូវមានអ្នកបួសអីទេប៉ុន្តែមកដល់សម័យកាលបច្ចុប្បន្ននេះគឺថាអ្នកបួសក៏ដូចជាមានច្រើនហើយដូចខ្ញុំកណ្ដាលទូលប្រគេនអញ្ចឹងថាវាច្រើនម៉ឺនហើយអញ្ចឹងសម្រាប់អ្នកដែលបួសថ្មីហ្នឹងគឺថាកប់3លីយ៉ាងម៉េចប្រឧបជាគឺថាជួយពិនិត្យមើលលក្ខន្តិកៈឲ្យគ្រប់គ្រាន់គ្រប់ចំណុចផងណាទេបើគ្នាសុំបួសមួយសប្តាហ៍អីក្រន្តតាសងគុណគម្រប់កិច្ចអីយ៉ាងម៉េចយ៉ាងណាអាហ្នឹងគឺថាមិនអីទេណាប៉ុន្តែបើថាមកសុំច្បាប់បួសជ្រកកោនក្នុងពុទ្ធសាសនាហើយគឺថាពិនិត្យពិច័យបន្តិចនឹងហើយកុំចេះតែមកទទួលបួសហើយស្រាប់តែឃើញគេថាជាប់គ្រឿងញៀនគ្រឿងអីឯណាអានោះរឹតតាសំរឿងទៀតតែនឹងហើយបើទៅតែឯងអីទេគេនាំមកវត្តនឹងទៅទាំងអស់នឹងទៅទាំងចៅអតិកាទៅទាំងគ្រូសូត្រឆ្វេងស្ដាំនឹងអត់ល្អមើលទេចាំមិនឯខ្ញុំក៏ណាខ្ញុំមកនេះអេមិនក៏ហៅមកទេសនាមកនិយាយដើមលោកថាមិនទេដោយសារតែមកនេះគឺមកសាលាលោកអញ្ចឹងហើយនិយាយក្នុងទីនេះនឹងគឺថាចង់ដាស់តឿនប្រសង់គ្រប់ព្រះអង្គថាគ្រឿងញៀននេះបើគេចម្រើននោះគេមិនហាមឃាត់ទេបើវាជាគ្រឿងដែលញ៉ាំងឲ្យចម្រើនរុងរឿងនឹងមិនមែនរាជរដ្ឋាភិបាលប្រទេសមួយគេហាមឃាត់ទេរហូតដល់ប្រទេស
ខ្លះដូចហ្វីលីពីននៃសម្លាប់ចោលល្មមថាមន្ត្រីក៏ដោយថាបងថាប្អូននេះប្រធានាធិបតីអាណត្តិមុនគឺថាអោតែជាប់គ្រឿងញៀនសម្លាប់ចោលអញ្ចឹងហ្មងគេខ្ជិលຕົកណានាំតសៅមកដល់អ្នកផ្សេងទៀតណាអញ្ចឹងក៏លេចមកលើយើងនេះវិញគឺថារាជរដ្ឋាភិបាលនិតិកាលទី7ហ្នឹងគឺថាទិសដៅគឺថាចង់ឲ្យប្រទេសជាតិយើងហ្នឹងលុបបំបាត់គ្រឿងញៀនហ្នឹងឲ្យវាអស់អញ្ចឹងឲ្យបានប្រលិះក៏ដោយតែហ៊ានក៏ដោយតែកណ្ដាគេពិនិត្យឃើញហ្នឹងគឺថាអស់បនអស់ស័កអស់តណៃទូនាទីហើយអញ្ចឹងលោកសង្ឃយើងនឹងក៏ដែរតែឃើញហើយអត់អត់នៅទេទៀតណាសូមអនុមោទនាកាមេរ៉ាមួយបាត់មួយបាត់មកអោចុះសាច់ទៀតរតនតយសអន្តិមិខ្ញុំបកណាមចាស់សូមធ្វើការក្រណមសការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោបក្រែងក្រៃលែងសັບសពការនមសការថ្វាយបង្គំពួរព្រះព្រំមេភិរតកៅកនព្រះពោធិវិមលពោធិវង្សាវិមលព្រះមេគុណខេតពោធិ៍សាត់ជាទីគោរពស្ក្រៈក្រាបថ្វាយបង្គំព្រះគ្រូធម្មសរណោគ្រូចារិកាវ័នពៀលញែងមាសការថ្វាយបង្គំពុះរាជាគណៈព្រះត្រីសង្ឃគុណព្រះម្តីសង្ឃអនុគុណអធិរានធិរៈគ្រប់ព្រះអង្គជាទីគោរពស្ការៈនមស្ការដោយគោរពពុះព្រះគ្រូប្រផតសនសារធម្មចៅគណៈអំភើមកពីព្រះជាណាចក្រថៃប្រាប់ថ្វាយអង្គមដីរອບអានពុះលោកអ្នកមានអាយុផ្សងព្រះអង្គសាមណនិស្សិតដែលសិក្សារៀនសូត្រនៅក្នុងពុទ្ធិកៈនុវិទ្យាល័យពោធិ៍សាត់ក្រុងពោធិ៍សាត់ធ្វើសេចក្តីរອບអានពុះអស់លោកជាអិសរាធិបតីមៃដើមទៀនធានដើមប៉ុនទាំងអស់ជាពិសេសបាសកកែវយងនិងបាសិកាសុកសុននារីឯដំសំសរັດលោកទាវលីសុធារីពាក់មហាបាសិកាពុទ្ធសាសនបឋមនេះជាអិសរាធិបតីសមីដើមទៀនធានដើមប៉ុនចាត់ចែងកើតឡើងជាប៉ុនផ្កាប្រាក់មហាសាមគ្គីនាំមកនៅថវិកាផ្សេងផ្សេងដែលជាសទ្ធាទឹកចិត្តរបស់អស់លោកជាបរិស័ទជុះជុលដំបូលសាលារៀនសាលាពុទ្ធកអនុវិទ្យាល័យ
ដែលសារតែការកសាងមកយូរហើយគេថាមានភាពទ្រតទ្រោមលិចប្រហោងឆ្លុះខ្លះដែររដូវកាលទ្រមរុករៀនចេះជរាចេះឈឺបីដូចជាមនុស្សយើងចឹងដែរកាលណាមនុស្សយើងមាននៅសេដីចាស់ចម្រើនដោយវ័យទៅរោគទាំងឡាយក៏បៀតបៀនយ៉ាងណាមិញសំណង់អគារថាសំណង់អគារសាសនាក្តីសំណង់អគារផ្សេងផ្សេងក្តីដែលបានកសាងហើយកាលណាតែប្រើប្រាស់យូរទៅគេថាមានភាពខូចទ្រុឌទ្រោមទៅយ៉ាងនឹងដែរដូច្នេះហើយគឺថាបរិស័ទលោកត្រូវកលេសទៅមើលការជួសជុលនៅសំណង់អគារទាំងអស់នោះព្រោះថាហេតុដូចម្ដេចទើបចាំបាច់ជួសជុលថាកាលណាបើយើងឆាប់ជួសជុលទៅថាអាចនឹងប្រើការជាប្រយោជន៍បន្តបានទៅទៀតវិញឆ្ងាយប៉ុន្តែបើយើងមិនឆាប់ក្នុងការជួសជុលទេយូរមិនឆាប់ទៅនឹងខូចរហូតដល់ប្រើការលែងកើតអញ្ចឹងតន់ការជួសជុលចំណាយតិចគឺថាយើងលមមសំនឹងនាំគ្នាមនីមនីជួសជុលកែតម្រូវឲ្យហើយជាជាងដល់តែខូចរហូតដល់ប្រើប្រាស់លែងកើតអានឹងត្រូវការកសាងថ្មីគឺថាសំណង់ដែលត្រូវជួសជុលនេះចាយថវិកាតាមដែលលោកប្រធានទីធម្មការលោករាយការណ៍មកថាប្រមាណជា80,000ដុល្លារប៉ុណ្ណឹងគណៈ79,000ហ្នឹងប៉ុណ្ណឹងក៏នៅតិចបើតែចាំធ្វើថ្មីប្រាក់ប៉ុណ្ណឹងធ្វើមិនក្រន់ទេធ្វើមិនហើយទេក៏ត្រូវការប៉ុណ្ណឹង3-4ដងទៅទៀតណាទើបអាចធ្វើបានធ្វើហើយមិនដឹងទៅហើយបានទំហំប៉ុនគ្នានឹងទៀតឬក៏អត់ហើយសំណង់សាសនាឥឡូវហ្នឹងគឺថាយ៉ាប់កាលណាតែមានអាយុកាលចាប់ទៅពី50ឆ្នាំឡើងគឺថាក្រសួងត្រូវការពិនិត្យវិច័យអភិរក្សជាសម្បត្តិជាតិណែជាសម្បត្តិមនុស្សជាតិជាជាតិអញ្ចឹងគឺថាកាលណាតែចុះបញ្ជីអីរួចរាល់អស់ហើយគឺថាវាយមិនបានគឺថាកំតិចមិនបានទេអញ្ចឹងដូចតែវត្តពីលញែកនេះអញ្ចឹងគឺថាដីមានតែធំអីប៉ុន្មានហើយកាលណាតែຕົកសំណង់នឹងឲ្យទ្រុតទ្រោមទៅមិនឆាប់ជួសជុលមិនឆាប់កែតម្រូវដល់តែពេលខូចអស់มันអាចប្រើប្រាស់បានដល់តែសំណង់នឹងចាស់អាយុកាលដល់កំណត់ដែលគេហាមឃាត់ក្នុងការកំទេចគឺថាมันដឹងជាគិតយ៉ាងណាទេអានឹង
ទី1សំណងចាស់មិនអាចប្រើប្រាស់បានទី2បើចង់ធ្វើថ្មីអត់ដីធ្វើព្រោះថាមិនអាចដកសំណងចាស់ចេញបានអញ្ចឹងបានថាត្រង់នេះជារឿងដែលយើងជាបរិស័ទក៏បីជួយគិតគ្នាជាមួយនឹងព្រះសង្ឃវិស័យសាសនាលោកបីធ្វើតែលោកគិតគូរហើយប៉ុន្តែចលករដែលនៅពីក្រោយខ្នងធំបំផុតគឺបរិស័ទនឹងឯងជាពិសេសបរិស័ទនៅមូលដ្ឋាននឹងឯងយើងទៅកັບបំពង់រងចាំទឹកភ្លៀងមកក្នុងរដូវប្រាំងមានសភាពយ៉ាងណាគឺតែយើងអង្គុយចាំបរិស័ទពីខាងក្រៅមកជួយយើងដល់មូលដ្ឋានយើងគឺមិនងាយទេបន្តតបរិស័ទក្នុងមូលដ្ឋាននឹងខ្នះខ្នែងមនីមនីជួយគ្នាចាត់ចែងដើម្បីជាប្រយោជន៍ដល់ប្រសាសនាប្រយោជន៍ដល់ប្រសាសនាក្នុងទីនេះសំដៅលើអ្វីទៅនោះតប្រយោជន៍ក្នុងប្រសាសនាទីនេះគឺថាសំដៅលើការសិក្សារៀនសូត្ររបស់សាមណនិស្សិតដែលជាប្រសង់ជាចំណែកដែលចេញទៅពីកូនចៅរបស់យើងនឹងឯងដូចតែក្នុងអនុវិទ្យាល័យក្រុងពោធិ៍សាត់អញ្ចឹងមានប្រសង់មកពីស្វាយរៀងណាមកបួសនៅឯហ្នឹងអត់ទេមានប្រសង់មកពីប៉ៃលិនឯណាមកបួសនៅឯហ្នឹងអត់ទេគឺថាដោយច្រើនហ្នឹងគឺថាចេញពីស្រុកចេញពីសង្កាត់ចេញពីឃុំពីភូមិក្នុងខេត្តពោធិ៍សាត់ហ្នឹងហើយអ្នកទាំងអស់នឹងប្រសង់គ្រប់ព្រះអង្គដែលលោកបានចេញពីមូលដ្ឋាននឹងមកបួសព្រោះថាព្រះអង្គខ្លះលោកមាននៅឧបនិស្ស័យក្នុងព្រះសាសនាព្រះអង្គខ្លះទៀតសោតលោកចង់មកផ្ញើជីវិតក្នុងព្រះសាសនាដើម្បីនឹងបានសិក្សារៀនសូត្រឲ្យមានចំណេះចេះដឹងគ្រាន់តែនឹងបន្តការចេះដឹងនេះជួយដល់ខ្លួនព្រះអង្គផងក៏ដូចជាជួយដល់វិស័យសង្គមជាតិសាសនាផ្សេងតាមរយៈឧបនិស្ស័យរបស់ព្រះអង្គផងទាំងអស់នេះសឹកតែជាកុលបុត្រខ្មែរដែលព្រះអង្គចិញ្ចាត្រកូលគ្រប់វណ្ណៈមកបួសក្នុងសាសនានេះគឺថាប្រយោជន៍ក្នុងការអប់រំនៅស្មារតីភាពចេះដឹងរបស់ព្រះអង្គដើម្បីជាចំណែកមួយជាធនធានមួយក្នុងប្រទេសកម្ពុជាយើងទិន្នសោតទៀតគឺថាកលេសទៅមើលសមណនិស្សិតព្រះសង្ឃគ្រប់ព្រះអង្គយើងឃើញថាកាលដែលយើងបានមកបួសនៅក្នុងទីនេះគឺថាអាស្រ័យនឹងបរិស័ទជាអ្នកត្រួតត្រងអញ្ចឹងហើយបើសិនជាយើងបួសអាស្រ័យនៅបរិស័ទជាអ្នកត្រួតត្រង
គឺកបីធ្វើខ្លួនយ៉ាងណាឲ្យប្របីទៅតាមអវ័យដែលបរិស័ទលោកគិតរំពឹងអំពីយើងដែលជាអ្នកបួសនេះប្រធានអ្នកបួសនេះមិនបានទៅបើក្រុមហ៊ុនរោងចក្រធ្វើពលកោសំណង់រត់តុកលៀងចានអ្នកស្រុកឯណាដើម្បីនឹងរកថវិកាឬក៏ធនធានដើម្បីបន្តការសិក្សាទេគឺថាអាស្រ័យលើសទ្ធារបស់បរិស័ទដែលមានជឿជាក់ចំពោះព្រះសាសនាជឿជាក់លើភាពដែលប្រកាន់ខ្ជាប់ថាខ្លួនជាសមណៈនឹងឯងក៏ទំនប់បំរុងដោយបច្ច័យទាំងឡាយណា4ហើយយើងយកបច្ច័យទាំងឡាយនោះមកទំនប់បំរុងជីវភាពប្រចាំថ្ងៃក្នុងភាពជាបព្វជិតបន្តការសិក្សារៀនសូត្រអញ្ចឹងសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកាលណាបើបានបួសបានសិក្សារៀនសូត្រហើយគឺសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកប់បីលីយ៉ាងម៉េចឲ្យសារឲ្យបាននៅអភិសមាចាសេចក្តីសន្តោសសង្រួមនៅក្នុងព្រះវិន័យដើម្បីជាប្រយោជន៍ដល់ព្រះសាសនានឹងផងដើម្បីជាប្រយោជន៍ដល់បរិស័ទដែលជាអ្នកខំលះបង់នៅទ្រព្យធនធានចានបកាផងបកណាគុណម្ចាស់ហើយកាលដែលបានបួសជារឿងក្រមួយហើយតែបើបានបួសហើយមិនបានសិក្សានោះគឺថាសឹកតែជារឿងដែលក្រលំបាកតែទៀតយើងមើលសពថ្ងៃប្រសងទូទាំងប្រទេសយើងគឺថាមានចំនួនកើនឡើងដល់តែជាង70,000អង្គក្នុងនោះគណៈមហានិកាយរបស់យើងមាន60,000ព្រះអង្គជាសារប្រមាណគឺគណៈធម្មយុត្តិកនិកាយក្រណប្រសងច្រើនជាងប៉ូលីសក្នុងប្រទេសយើងទៀតយ៉ាងណាច្រើនជាងប៉ូលីសក្នុងប្រទេសយើងទៀតត្រីនគរបាលមានមិនដល់នឹងទេហ្នឹងហើយអញ្ចឹងកាលដែលមានចំនួនច្រើនប៉ុណ្ណឹងគឺថាក៏លេខទៅគឺឃើញតែម្ដងឃើញថាក្នុងប្រទេសនេះមានប្រសង់អញ្ចឹងតែមកអញ្ចឹងភ្នែកមហាជនក៏លេខក្នុងប្រទេសយើងទៅគឺថាឃើញប្រសង់អញ្ចឹងតែមកអញ្ចឹងហើយប្រសង់នេះក៏ជាទីចាប់ចិត្តនៃភ្នែករបស់មហាជនដែរអញ្ចឹងហើយបើកណាប្រសងធ្វើខ្លួនឲ្យប្រាសាអំពីទិសដៅរបស់ព្រះសាសនាទេគឺថាមហាជនក៏លេចទៅឃើញតែម្ដងហើយដល់ឃើញហើយសទ្ធាក៏ធ្លាក់ចុះក
ការនិន្ទាក៏មានកើតច្រើនធ្វើឲ្យបរិស័ទខ្សោយនៅសទ្ធាឯកណបរិស័ទខ្សោយនៅសទ្ធាគឺថាពិបាកសម្រាប់ប្រសង់ទូទាំងប្រទេសហ្នឹងក្នុងការគង់នៅក្នុងពុភ្នោះដើម្បីបន្តការសិក្សាអីហ្នឹងគឺថាពិបាកឥឡូវហ្នឹងគឺថាប្រព័ន្ធបច្ចេកវិទ្យាទំនើបផ្សេងផ្សេងគឺថាប្រសង់យើងមានហើយរបស់ប្រើប្រាស់ដូចថាជាទូរស័ព្ទជាកុំព្យូទ័រ laptop ផ្សេងផ្សេងហ្នឹងគឺថាមានគឺថាអ្នកស្រុកមានអីហ្នឹងគឺថាយើងមានអញ្ចឹងដែរប៉ុន្តែយើងខុសពីអ្នកស្រុកត្រង់ថាយើងប្រើប្រាស់វត្ថុរបស់ទាំងអស់នោះដើម្បីជាប្រយោជន៍ដល់ប្រសាសនាដើម្បីការអនុគ្រោះដល់ការសិក្សារៀនសូត្ររបស់យើងព្រះអង្គលើកយ៉ាងម៉េចកំបីក៏បីប្រើប្រាស់វត្ថុទាំងអស់នោះឲ្យទៅជាគ្រឿងលបែងឲ្យទៅជាគ្រឿងលេងព្រោះថាលបែងនឹងឡាយព្រះតាមានវិភាកព្រះអង្គប្រកាសសម្ដែងថាជាសត្រូវដល់កុសលធម៌តែកណ្ណាយើងខ្វះការពិចារណាទៅឃើញប្រសាលោកលេងធ្វើម៉េចក៏បានអីក៏បានតែយើងប្រសង់ទៅលេងតាមដែរអានោះវាទៅជាគ្រឿងលបែងគ្រឿងលបែងដែលតែខ្ញុំកណ្ដាលចេះតែអង្គុយទៅឮទៅឃើញទៅខ្ញុំកណ្ដាលចេះតែសង្វេចំនួនបានមានសំណួរខ្លះគេសួរតាព្រះអង្គហើយណែខ្ញុំកណ្ដាលឃើញប្រសង់លោកផុសបង្ហោះបង្ហើវីដេអូខ្លះទៅគេថាដាក់ចម្រៀងទុំទាវអីអញ្ចឹងទៅណាទៀតអានឹងវាយ៉ាងម៉េចដែរខ្ញុំកណ្ដាលក៏មិនមាត់អីទេតែឃើញថាយ៉ាងណាក៏តាមអធិស្ឋានមើលដល់ការសំគួរប៉ុន្តែខ្ញុំកណ្ដាលខ្ញុំចេះតែចង់កលេមកប្រសងសមណៈរបស់យើងដែលជាអ្នកគិតគូររឿងនឹងបន្តិចថារឿងទុំទាវនេះណាជារឿងរបៀបម៉េចទៅរឿងទុំទាវនេះតែជារឿងដែលប្រសង់សុខចិត្តចាក់ភ្នោះប្រុសស្រីមិនមែនសុខចិត្តចាក់ភ្នោះប្រុសបញ្ហាការពារទឹកដីប្រុសបញ្ហាជួយប្រទេសជាតិឬយ៉ាងម៉េចអីអត់ទេគាត់ថាទុំនឹងគឺមោទកភាពត្រង់ថាខ្លួននឹងគឺសឹកទៅព្រោះតែស្រីហើយសុខចិត្តស្លាប់
តែស្វ័យត្បិតតែក្នុងនោះចំណុចល្អតើវាមានហើយស្មោះស្នេហ៍មួយនឹងមួយនោះតែស្លាប់អស់ប្រមាណពូជទៅក្រំតារឿងហ្នឹងអជូនមើលងួនពូជដូនផាន់ហ្នឹងថាភ្ជួរនឹងអាទេគោអាទេកបីដល់ស្លាប់អស់ប្រមាណពូជចឹងទៅអញ្ចឹងគឺថាយើងជាប្រសងហ្នឹងអមេតែថាដាក់អញ្ចឹងហ្នឹងប្រងសឹកទៅព្រោះស្រីអញ្ចឹងដែរឬអមេហើយបើបានតែសឹកហើយយ៉ាងម៉េចប្រងណែធ្វើខ្លួនហ្នឹងឲ្យអវិនិច្ឆ័យដូចទុំហើយទៀលអញ្ចឹងដែរទៅឬក៏យ៉ាងម៉េចខ្ញុំកណ្ដាលខ្ញុំប្រគេនទីនេះមិនមែនតែថារោរឿងអីទេទីណាតែពលឺច្រើនពេកទៅមិនបានដាស់ទៀនខ្លះក្រែងលោវិរិទ្ធយូយូទៅវាគិតតែយូយូទៅអញ្ចឹងដែរទេព្រះអង្គឲ្យកាលដែលបុះនឹងគូនឹងសឹកនឹងគឺត្រឹមត្រូវហើយគ្មានអ្នកណាដែលថាហ៊ានប្រកាសខ្លួនថានឹងទៅរហូតអស់មកជីវិតនឹងគឺថារកស្មានមិនបានចាប់មិនត្រូវគឺថាអត់អាចអត់អាចទេប៉ុន្តែបើព្រះអង្គជុលជាលក្ខសាសិក្ខាបទហើយយើងក៏បីតែធ្វើជាគំរូរបស់យុវជនធ្វើជាគំរូរបស់អ្នកផងមិនន័យថាបើលាចាទៅក៏ថាយើងលាចាដោយសំរម្យនឹងហើយយើងទៅលាចាក្នុងកតបកិច្ចថាខ្ញុំត្រឡប់ទៅធ្វើការតាមក្រសួងស្ថាប័នមន្ទីរដើម្បីជាប្រយោជន៍ឲ្យដល់សង្គមជាតិអ្វីវិញផង